បាទពុកម៉ែបងប្អូនបាទមកគ្រឿងទៀតហើយបងប្អូនណា Toyota Corolla បាទប្រភេទឡានស៊ីសាំងតិចប្រភេទឡានបងពុនផ្លូវតិចអ៊ំពុំមីងបាទទៅតែទិញបានមកគ្រឿងទៀតហើយបាទឯឡាននេះជាមួយនឹងផ្នែកខាងមុខអំពូលចង្កៀងគុជបាទភ្លឺថ្លាល្អណាស់បងប្អូនណាបាទឡាននេះបងប្អូនបាទលេងជាមួយនឹងអំពូលចង្កៀងគុជហើយជាមួយនឹងកញ្ចក់ចង្កៀងវិញនៅភ្លឺថ្លាល្អមែនតើហើយជាមួយនឹងដឺមីចង្កៀងនេះក៏នៅភ្លឺថ្លាល្អបងប្អូនណាបាទហើយមកជាមួយនឹងប្រភេទបើកាំងនេះគឺភ្ជាប់លេងជាមួយនឹងអំពូល LED ស្អាតណាស់បងប្អូនហើយជាប្រភេទឡានពណ៌សទៀតបាទយើងមើលទៅស្រស់មែនតើបាទតម្លៃក៏សមរម្យប្រភេទឡានលេងយ៉ាងហើយមកស្អាតប្រភេទឡានមានឯកសារគ្រប់បងប្អូនណាបាទឆ្លាញ់ពេញចិត្តមកមុនបានមុនបងប្អូនបាទឡាននេះមកមកគ្រឿងទៀតហើយបាទថ្មីណាស់បងប្អូនបាទទឹកថ្នាំស្អាតសាច់ដែកស្អាតបងប្អូនណាបាទនេះមកមើលជាមួយនឹងរៀងបាទសម្រាប់អ៊ំពុំមីងដែលមានលុយតិចតួចបាទគិតថាចង់ទិញឡានយកទៅជិះបាទចង់ទិញឡានយកទៅប្រើបាទអាចមកមើលបានណាបាទចាប់អារម្មណ៍ជាមួយនឹងបាទ Toyota Corolla មកគ្រឿងនេះបងប្អូនបាទឆ្នាំផលិតវិញគឺឆ្នាំ95ហើយប្រភេទឡានពណ៌សបាទឯជាប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបាទស៊ីសាំងតិចបងប្អូនណាបាទហើយជាមួយនឹងការបងពុនផ្លូវបាទក៏តិចដែរបងប្អូនណាមួយឆ្នាំត្រឹមតែ 100,000 ទេបងប្អូនបាទអញ្ចឹងសម្រាប់អ៊ំពុំមីងដែលគិតថាចង់បានឡានយកទៅជិះណាបងប្អូនតាមកមើលទាំងអស់គ្នាបាទឡាននេះឆ្លាញ់ពេញចិត្តមកមុនបានមុនណាបាទធានាជូនតម្លៃធូរតម្លៃក្រុមទីផ្សារបាទហើយប្រភេទស្ទប់មកក្រោយលេងហើយបាទបងប្អូនបាទស្ទប់នេះយើងលេងជាមួយនឹងប្រភេទស្ទប់គូទចោបាទយើងមើលទៅភ្លឺថ្លាល្អមែនតើការផ្ដល់នៅភ្លើងសញ្ញាជន់ប្រាំងភ្លើងអាយ៉ាឬក៏ភ្លើងសញ្ញោអីគឺនៅច្បាស់ល្អណាស់បងប្អូនបាទហើយជាមួយនឹង logo Toyota បាទនៅសំណុំរបស់គេបងប្អូនណាបាទ logo Toyota នៅសំណុំរបស់គេបាទស្ទប់គូទចោនេះយើងលេងទាំងឆ្វេងទាំងស្ដាំហើយមកស្អាតបងប្អូនបាទបាទអញ្ចឹងអ៊ំពុំមីងណាឆ្លាញ់បាទពេញចិត្តចាប់អារម្មណ៍អាចមកមើលបានបងប្អូនណាបាទឬក៏ពេញចិត្តបាទអាចមកមើលឡានជាក់ស្ដែងបាទចរចាតម្លៃជាក់ស្ដែងមកមើលឡានដល់ឃ្លាំងមកមើលឡានដល់ក្រាស់ផ្ទាល់បងប្អូនបាទនេះបងប្អូនអើយបាទជាមួយនឹងប្រភេទឡាននេះយើងអាចជិះបានបាទគ្នា4ទៅ5នាក់ដែរបាទសម្រាប់ការធ្វើដំណើរបាទផ្លូវជិតផ្លូវឆ្ងាយបាទធន់សុវត្ថិភាពហើយយើងអាចគេចផុតពីកម្ដៅថ្ងៃឬក៏មេឃភ្លៀងបាទសម្រាប់ឡានដែលមានតម្លៃបាទធូរថ្លៃបែបនេះបងប្អូនណាប្រភេទឡាននេះខ្ញុំធានាឲ្យថាប្រភេទឡានដែលបាទធន់ណាបាទធន់នឹងការប្រើប្រាស់ណាបាទប្រភេទជាមួយនឹង Toyota Corolla នេះបើនិយាយទៅធន់ណាបាទធន់នឹងការប្រើប្រាស់មែនតើហើយឡាននេះដែរខ្ញុំបានលាងម៉ាស៊ីនបោកពុកបាទប៉ូលាសម្អាតហើយមកស្អាតហើយបាទជាមួយនឹងសាកតេស្តជើងក្រុមបាទសាកតេស្តម៉ាស៊ីនប្រអប់លេខមកស្អាតបាទឃើញថាដំណើរការល្អមែនតើបងប្អូនណាបាទដំណើរការល្អមែនតើបាទហើយជាមួយនឹងការលក់វិញមានការធានាលើឡានអត់មានប្រវត្តិកាត់តមានការធានាលើឡានដែលមានឯកសារគ្រប់ផងដែរបាទបាទអញ្ចឹងអ៊ំពុំមីងឆ្លាញ់ពេញចិត្តសៀមួយសៀមួយពុកម៉ែបងប្អូនណាបាទសៀមួយសៀមួយដើម្បីចែកម្លែកវីដេអូនេះទៅបងប្អូនយើងទាំងអស់គ្នាបាទដែលគាត់ដែលកំពុងតែស្វែងរកឡានល្អល្អតម្លៃធូរធូរតម្លៃក្រោមទីផ្សារបងប្អូនណាបាទសៀមួយសៀមួយបងប្អូនបាទសៀមួយសៀមួយណាបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញគ្រឿងក្នុងទៀតហើយបាទនេះគ្រឿងជ័រសាច់ជាងបងប្អូនអើយបាទជាមួយនឹងគ្រឿងជ័រសាច់ជាងខ្ញុំមកបង្ហាញជូនណាបាទដៃកាន់បិទបើកទ្វារបាទជាមួយនឹងបាទស៊ុំបាទនៃប្រអប់ចិញ្ចក់ណាបាទឬជាមួយនឹងកប៉ៅដាក់វ៉ាន់នេះគឺនៅស្អាតបាទខ្លែង speaker អូបលបបាទបាទហើយជាមួយនឹងកាត់សាច់កាមញីវិញនៅស្អាតមែនតើបាទយល់នៅថ្មីបងប្អូនសាច់កាមញីនេះនៅថ្មីមែនតើបងប្អូនណាបាទហើយក្រឡេកទៅខាងក្នុងបងប្អូនជាមួយនឹងសាច់តាប់ឡូបាទពងសុវត្ថិភាពក៏នៅស្អាតបងប្អូនណាបាទសាច់តាប់ឡូពងសុវត្ថិភាពវិញនៅស្អាតស្អាតមែនតើបាទអញ្ចឹងអ៊ំពុំមីងបងបងដែលឆ្លាញ់ពេញចិត្តណាបាទប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងប្រភេទលេខអូតូបាទជាមួយនឹងស្នូកប្រអប់ប្រាំងដៃ
បាទជាមួយនឹងលេខអូតូបាទនៅស្អាតណាស់បងប្អូនបាទអឺងាយស្រួលក្នុងការប្រើប្រាស់មែនតើបាទម៉ាស៊ីនត្រជាក់ក៏ត្រជាក់ស្រមពូកគ្រឿងក្នុងហើយមកស្អាតមកខ្ចីញញបងប្អូនបាទអញ្ចឹងអំពុំមិញណាតម្លៃឡានត្រឹមតែជាង $3,000បងប្អូនណាបាទប្រភេទ Toyota Corolla ឆ្នាំផលិតឆ្នាំ95បងប្អូនបាទបាទមើលសាច់ដែកបងប្អូនណាបាទសាច់ដែកស្អាតណាស់បងប្អូនអើយបាទសាច់ដែកបាទឡានឆ្នាំ95តតសាច់ដែកស្អាតស្អាតភ្លឹងភ្លឹងអញ្ចឹងបងប្អូនហើយយើងមើលទៅស្រមពូកក៏ស្អាតដែរបាទស្រមពូកស្អាតមែនតើបងប្អូនណាបាទបាទបងប្អូនបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលដល់ឃ្លាំងមកមើលដល់ការ៉ាស់ផ្ទាល់បាទចរចាតម្លៃជាក់ស្ដែងបងប្អូនណាបាទបាទឥឡូវខ្ញុំទៅបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនបាទឥឡូវមកបង្ហាញខាងក្រោយទៀតហើយបាទជាមួយនឹងគ្រឿងជ័រសាច់ជាងបងប្អូនអើយបាទនៅស្អាតមែនបាទមិនថាឡានឆ្នាំណាទេបាទឲ្យតែឃ្លាំងទិញចូលគឺរើសយកតែប្រភេទឡានស្អាតទេបាទហើយជាមួយនឹងការរៀបចំបន្ថែមមកស្អាតជូនពុកម៉ែបងប្អូនបាទធានាថាពុកម៉ែបងប្អូនទិញហើយយកទៅប្រើប្រាស់បានតែម្ដងបាទអត់ចាំបាច់ទៅចំណាយពេលបាទទៅរៀបចំទៅដបតែងថែមថយទេបងប្អូនណាបាទបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងបាទប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវមកបង្ហាញប្លុកម៉ាស៊ីនទៀតហើយបងប្អូនអើយបាទនេះមកមើលប្លុកម៉ាស៊ីនទាំងអស់គ្នាបាទប្រភេទកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបងប្អូនណាបាទសាច់ម៉ាស៊ីនស្អាតបាទសាច់ម៉ាស៊ីនខ្ចីណាបងប្អូនអត់មានសើមអត់មានជ្រាបទេបងប្អូនណាបាទសាច់ម៉ាស៊ីនស្អាតមែនតើបាទនេះមើលសាច់ដែកបងប្អូនបាទសាច់ដែកភ្លីតែមក្លុកកលៀតបាទនៅមកជុំបងប្អូនអើយបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់អំពុំមិញអញ្ចឹងបាទប្រភេទឡានដែលទិញចូលបាទឃ្លាំងគឺរើសយកតែប្រភេទឡានស្អាតទេបាទរើសយកតែប្រភេទឡានល្អល្អទេបាទសាច់ទាំងប្រព័ន្ធភ្លើងទាំងសាច់ដែកស្អាតស្អាតក្លុកកលៀតអីគឺនៅខ្ចីខ្ចីមែនតើបងប្អូនណាបាទនៅស្អាតស្អាតមែនតើបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទសម្រាប់បងប្អូនអ៊ំពុំមីងឆ្លាញ់ពេញចិត្តណាអាចមកមើលដល់ឃ្លាំងមកមើលដល់ក្រាស់ផ្ទាល់ឬក៏អាចចោះចាតម្លៃបានណាបាទអញ្ចឹងពុកបងប្អូនបាទកុំភ្លេចបាទសៀមមួយសៀមមួយបាទដើម្បីចែកមេឃអ្នកគ្នាបាទ